ឆ្ងាញ់ណាស់កូន T-Base Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អតើសហការីយើងទទួលបានព័ត៌មានអ្វីខ្លះបាទបាទហេតុការណ៍នេះគឺត្រូវបានសហការីរបស់យើងរាយការណ៍មកផ្ទាល់ដែរដូច្នេះយើងអាចភ្ជាប់នៅសហការីការទៅសហការីរបស់យើងនៅឯភូមិពីមឃុំសម្បូរមាសស្រុកមុខកំពូលបាទនៅចុះពីស្ពានផាស្ពានប្រហែលជាកៅស្ពានលីយ៉ុងផាត់ចឹងបាទស្ពានស្ពានប្រៃនៅឬក៏ស្ពានលីយ៉ុងផាត់បាទហ្នឹងហើយបាទអញ្ចឹងប្រជាពលរដ្ឋប្រមាណជា10គ្រួសារនោះគឺថាគាត់បានទៅចាក់ដីចូលទៅមាត់ព្រែកបាទលោកចាំមើលមើលតើតើសហការីលោកវណ្ឌីគាត់រៀបការយ៉ាងម៉េចឥឡូវអូលោកខត់លោកគាត់ខលមកបាទបាទអឡូជំរាបសួរបាទជំរាបសួរទូទូអនឡាញ TV ធានអំបានបាទបាទបាទលោកឮថាមានប្រជាពលរដ្ឋប្រមាណជាង10គ្រួសារនឹងចាក់ដីនៅចំណុចណាដែរបាទបាទខ្ញុំបាទឈ្មោះបនតារារស្មីធ្វើការនេះចេញពីឃុំពីមបូកជាមួយនឹងឃុំបាក់ពេកបាទពីឃុំនឹងបាទពីឃុំនឹងប្រជាពលរដ្ឋដែលឈ្មោះកដាលណាមែនប្រជាពលរដ្ឋដែលគាត់រស់នៅទេគាត់លក់ហើយហើយតែឈ្មោះកដាលឥឡូវនេះទន្ទ្រានយកដីគេហៅថាដីចំណីព្រែកបាទ25ម៉ែត្រដល់គាត់ទន្ទ្រានយកអិចយកកាយដីទៅលុបព្រែកបណ្ដាបណ្ដាហើយនៅពេលនេះហើយជាខាងអាជ្ញាធរដូចជាគ្មានវិធានការណាមួយដែលអសបាក់ពីឬមួយមានវិធានការណាមួយទប់ស្កាត់តតែសោះបាទហើយនឹងជាក់ស្ដែងគឺមានអិចបាទអិចកាត់លុបចិញ្ចាមព្រែកបណ្ដាបណ្ដាហើយបន្តែការសាងសង់របស់គាត់ប៉ះពាល់ចំណីព្រែក25ម៉ែត្រទាំងស្រុងបងបងអូនជាប្រតិកម្មសូមពិចារណាហើយជួយតាមដានបាទហើយជួយឲ្យយោបល់ម្នាក់មួយផងបាទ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 ហើយសូមសួរតិចថាព្រែកហ្នឹងគឺប្រជាពលរដ្ឋលោកអាស្រ័យផលពីជាប្រចាំឬក៏យ៉ាងម៉េចជាទូទៅព្រែកនេះតាំងពីសម័យបុរាណតាំងពីខ្ញុំមិនទាន់កើតទេទូធានអមបាទតាមខ្ញុំមិនទាន់កើតទេបាទបាទបន្តពេលនេះគឺព្រែកគឺបងអូប្រជាពលរដ្ឋគាត់យកទឹកព្រែកហ្នឹងមកអាស្រ័យផលដូចជាធ្វើស្រូវដូចជាដំណាំអីផ្សេងហើយម្យ៉ាងទៀតផងសំខាន់បំផុតគឺបងអូប្រជាពលរដ្ឋមាន2ឃុំដែលអាស្រ័យផលនេះគឺគាត់យកទឹកហ្នឹងយកមកប្រើប្រាស់ដូចជាដាំបាយដូចជាលាងការដូចជាមុងទឹកបាទគាត់ប្រើជាប្រចាំមកបាទបាទជានៅទីនេះជាទូទៅគាត់ទិញម៉ូទ័រមកដាក់នៅបាត់នៅព្រែកហ្នឹងបូមមកប្រើប្រាស់អាហ្នឹងជាសំខាន់ប៉ុន្តែយើងខ្ញុំជាអ្នកធ្នាក់ងារថាពលអមមានធានអនអមយើងខ្ញុំឆ្ងល់ណាស់ហើយដាក់សំណួរជារឿយៗទៅសួរជាមេភូមិដូចជាមេភូមិគាត់ថាគាត់មិនអនុញ្ញាតឲ្យសាងសង់ទេហើយច្បាប់ចាំបើមិនមានការអនុញ្ញាតឲ្យសាងសង់ចុះហេតុអីពេលដែលជាពលរដ្ឋគាត់លក់គាត់ជាញេទទួលស្គាល់ប្លង់នឹងធ្វើអ្វីបាទដឹងម្យ៉ាងទៅគាត់ដឹងហើយថាដីហ្នឹងគឺដីចំណីបោះព្រែកបាទ25ម៉ែត្របាទបើគិតបើយើងពិចារណាទាំងអស់គ្នាទៅបើវាស់ទៅដីហ្នឹងអត់បាន25ម៉ែត្រទេបាទបាទសូមបងអូនជាប្រត់ហើយតាមណានហើយដូចជាយើងជិះម៉ូតូទៅមេភូមិក៏ជិះម៉ូតូជិះឡានមេឃុំក៏ជិះម៉ូតូជិះឡានថាលោកសុបាយសុខសុបាយខែទៅនៅឆ្ងាយចុះហេតុអីគាត់ធ្វើដំណើរនឹងព្រឹកមាសព្រឹកនេះគាត់មើលមិនឃើញឬមួយមានអាដំណុំនៅក្រំតុកអានោះយើងមិនហ៊ានថាទេបាទនេះគ្រាន់តែការសង្ស័យទេបាទប្រិមិត្តបាទបាទយើងខ្ញុំមិនថាដាក់បន្ទុកទៅលើលោកមេភូមិមេឃុំក៏ប៉ុន្តែគាត់ត្រូវដឹងបាទការអង្កេតឃើញបាទជើញជើញបញ្ហាសំខាន់ផុតដែលយើងមិននឹកស្មានទាល់តែសោះបាទប្រិមិត្តបាទពិចារណាហើយយកគិតទាំងអស់គ្នាបាទសង្ឃឹមថាប្រិមិត្តទូទាំងប្រពន្ធលោកដែលកំពុងតែតាមដានស្ថានីយ៍ទូរទស្សន៍ TNM បាទនឹងលោកពិចារណាថាមិននឹកស្មានថាសង្គមយើងមានធ្វើធំបាទមិនលោកយកដីចំណីព្រែកគេហៅថាដីរត់បាទចេះស្ដែងបាទលោកមេឃុំនៅឃុំកលពុះបាទលោកមេឃុំនៅឃុំកលកូននឹងគាត់ចាក់លូបពាក់ស្ដាប់ព្រះបាទតាមតាប៉ុតដីហ្នឹងបើគាត់អត់ចាក់លុបទេគាត់មិនអាចយកអិចយកអាមូលយកឡានគាត់ទៅឈោចោតនៅលើនឹងបាននេះបាទគាត់ចាក់រយៈពេល2ឆ្នាំកន្លងផុតទៅហើយអូគាត់ហ្នឹងគឺឈ្មោះបាទគាត់ហ្នឹងគឺឈ្មោះហូលបាទតាហូលតាំងពីចំណិតដជូគាត់កាន់នាយករដ្ឋមន្ត្រីតាំងពីពេលណាមកគឺតាហូលហ្នឹងគាត់កាន់ពីពេលនោះដែរ
បាទបាទបាទហើយទៅជាកម្រិតបព្វធម៌គាត់នោះដូចជាមិនមានទេបាទតាហោនឹងគាត់ជាមេភូមិឬក៏យ៉ាងម៉េចមេភូមិបាទតាហោនឹងគាត់ជាមេបាទតាហោនឹងគាត់ជាមេភូមិបាទឥឡូវសូមឲ្យលោកវឿនដែរខ្ញុំសូមអ្នកដែលចាក់ដីនឹងឬថាប្រភពពួកគាត់ឯងមកពីប្អិនណានិយាយរួមទៅមេភូមិតាហោនឹងគាត់អ្នកនៅនឹងនឹងតែម្ដងគាត់ជាមេភូមិហើយគាត់បណ្ដោយឲ្យកូនគាត់នឹងចាក់ដីលោកព្រិចនឹងជាពាក់ដាលហើយហើយទៅពេលនេះពេលដែលទឹកធ្វើដំណើរចរាចរណ៍គេចរន្តទេស្ទះបាស្ទះរសាយថាគាត់ចាក់លោកបណ្ដាបណ្ដាមកដល់ពេលនេះមកនេះគាត់ក៏នៅតែចាក់លោកបណ្ដាបណ្ដាគាត់ចាក់លោកលោករហូតឥឡូវឮតែលោកថាមានប្រមាណជិត10គ្រួសារជាង10គ្រួសារតើគ្រួសារដែលចាក់ដីនឹងអ្នកដែលទិញដីហ្នឹងជាអ្នកនៅប៉ិនណាចង់ដឹងអញ្ចឹងលោកសហការីបាទតាមកពិតទៅគាត់នឹងឈ្មោះដាគឺគាត់ទៅពេញបាទនៅពេញអញ្ចឹងប្រជាពលរដ្ឋនៅតំបន់នេះគាត់លក់អស់ហើយបាទលក់តាំងពីសម្បត្តិហុកថោកអស់តាំងពីសម្បត្តិមិនទាន់ធ្វើខ្នល់មួយធ្វើខ្នល់គ្រោះក្រហមឥឡូវនេះមកដល់ឈានដល់ដំណាក់កាលខ្នល់កស៊ូខ្នល់ពីតោះហើយប្រិមិត្តបាទហើយគឺគាត់ឈ្មោះដាហើយតាមខ្ញុំសង្កេតមើលតាមគឺយើងខ្ញុំធ្វើដំណើរនៅតាមផ្លូវនទីនេះបាទប្រិមិត្តគឺគាត់មានឆ្លាក់រិទ្ធរដ្ឋទៀតបាទឆ្លាក់ឆ្លាក់រិទ្ធរដ្ឋទៀតបាទធ្វើការរដ្ឋទៀតមិនដឹងជាគាត់នៅក្រសួងស្ថាប័នណាទេយើងខ្ញុំមិនបានទៅសួរដេញដោលទៅនោះទេប៉ុន្តែថ្ងៃក្រោយយើងខ្ញុំនឹងថតបាទឆ្លាក់រិទ្ធរដ្ឋហ្នឹងឲ្យបាទប្រិមិត្តនឹងតាមដានហើយនឹងមើលទាំងអស់គ្នាបាទបាទថតឲ្យជាប់លេខរដ្ឋលេខប្រមាណខ្ញុំដឹងក្រសួងហើយគាត់ធ្វើនៅណាខ្ញុំដឹងហើយណាអញ្ចឹងអរលោកសូមឲ្យសហការីតាមដានព័ត៌មាននឹងឲ្យមែនទែនហើយរៀបការជូនរាជរដ្ឋាភិបាលឲ្យបានជ្រាបផងដែរបាទសូមអរគុណលោកឌីបាទសូមបន្តិចបាទសូមជួយយកបាទយើងខ្ញុំនិយាយរួមទៅយើងខ្ញុំជាភ្នាក់ងារសារព័ត៌មាន TNM ធួរមន្តពជាពរដ្ឋទៅគាត់ទូចិត្តនឹងមេភូមិមេឃុំសំខាន់បំផុតហើយគាត់ក៏ទូទៅដល់លោកច្បាយខេត្តបណ្ឌិតអាយដាមបណ្ឌិតម៉ៅភិរុនទៅទៀតបាទចុះហេតុអីក៏គាត់មិនចាត់ចែងមានវិធានការណាទប់ស្កាត់តលតែសោះនិយាយរួម 99% ដែលគាត់នឹងបទោសទៅលោកអាយដាមបណ្ឌិតម៉ៅភិរុនបាទច្បាយខេត្តកដាលបាទគាត់បន្ទោសយ៉ាងគាត់បន្ទោសមែនទែនហើយប្រជាពលរដ្ឋសង្ឃឹមថាក្រោយពីការផ្សព្វផ្សាយនេះទៅហើយនឹងលឺដល់ឯកឧត្តមបណ្ឌិតម៉ៅភិរុនម៉ៅវលោកនឹងមានវិធានការទប់ស្កាត់ជាបន្ទាន់ដល់ឲ្យកំខើគាត់សាងសង់បាទនៅពេលនេះគាត់សាងសង់ចេញជាផ្ទះថ្មហើយបាទតែឥឡូវកំពុងតែបុកគ្រឹះបាទអូបុកគ្រឹះអាណាចក្របតៃនឹងតែម្ដងបាទចំណៃព្រិចមកបោះចំណៃព្រិចបានថា25ម៉ែត្រមកដល់ជើងខ្នល់បាទហើយបោះរត់បាទហើយគាត់មិនទន្ទ្រានយកហើយគាត់អង្គិលមកព្រិចអាណាគាត់ទៅព្រិចនឹងខ្លាយជាឥឡូវទៅតឹងប្រហែលជា50ម៉ែត្រអាណាគាត់មិនបាន10ម៉ែត្រផងបាទអូសោកស្ដាយបាទពិតជាសោកស្ដាយមែនទែនឮដែលសហការីរីកាមកនេះហើយសូមឲ្យសហការីធ្វើបົດសម្ភាសអាជ្ញាធរមូលដ្ឋានក៏ដូចជាលោកច្បាយខេត្តបានទេលោកនេះច្បាយខេត្តយើងខ្ញុំមិនមានន័យទេបាទបើមានទេខ្ញុំទៅរកសភាអូខេតែលោកច្បាយស្រុកបាទតែឡើងថ្មីដូចជាឈ្មោះតុងសឺមីនឹងតុងសឺមីហ្នឹងឯងនឹងច្បាយស្រុកបាទតែឡើងថ្មីលោកអាចទៅសួរច្បាយស្រុកបានលោកសហការីយើងខ្ញុំសួរលោកមេឃុំហើយយើងខ្ញុំទៅរកហ្វូនទៅគាត់ថាកំពុងតែមានវិធានការទប់ស្កាត់ជាបណ្ដាប្រតែថាបើមានវិធានការទប់ស្កាត់ចុះហេតុអីក៏មានបុកគ្រឹះបណ្ដាបណ្ដាចាក់ដីបន្តិចទូតហើយបុកគ្រឹះសាងកង់ជាតែថ្មបាទជាចំណងរឹងបន្តទៀតបាទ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 ហ្នឹងហើយឥឡូវថតផ្ញើទៅគាត់ទៀតណាហើយយើងនឹងតាមដានសម្រាប់រាជរដ្ឋាភិបាលកំឲ្យបុគ្គលឬក៏ឈ្មោះម្នាក់ដើរទៅទន្ទ្រានយកដីអញ្ចឹងសូមអរគុណនៅសេចក្តីរាយការណ៍របស់លោកវ៉ាន់ឌីបាទសូមអរគុណបាទបាទអរគុណអញ្ចឹងបាទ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 ប្រិមត្តរបស់សូមជម្រាបបាទបាទអរលោកលោកស្រីនៅនាងកញ្ញាហើយក៏ដូចជាលោកកតងបានជ្រាបហើយណាសេចក្តីរាយការណ៍របស់សហការីពិសេសចេញពីខេត្តកណ្ដាលមកហាក់បីដូចជាកំពុងតែក្តៅកគុកថ្ងៃនេះព័ត៌មានថ្ងៃនេះក្តៅកគុកមែនតើណាដោយមានការផ្ដួចផ្ដើមពីសហការីទាំងអស់ដែលបញ្ជូនសារព័ត៌មានមកនេះបាទអញ្ចឹងឥឡូវសូមឲ្យបងប្អូនជ្រាបហើយជ្រាបទៀតថាឥឡូវនេះរឿងដីរឿងធ្លីរឿងចាប់យកដីនេះច្រើនណាស់ច្រើនណាស់សូមឲ្យគណៈកម្មការដីឬក៏គណៈកម្មការ
អញ្ញាធោពពន់ទាំងអស់សូមមេត្តាមេត្តាធ្វើយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋបានស្ងប់ផងបាទណាសូមឲ្យប្រជាពលរដ្ឋបានស្ងប់ផងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងលោកកតុងយើងមានអីទៀតលោកកតុងបាទលោកលោកស្រីសូមបញ្ជាក់បន្ថែមម្ដងទៀតថាសេចក្តីរាយការណ៍ពិសេសរបស់សហការីរបស់យើងគឺធ្វើសេចក្តីរាយការណ៍ចេញពីភូមិពីមបាទនៅក្នុងភូមិសាស្ត្រឃុំសម្បូរមាសហើយភូមិមួយទៀតនោះគឺពីរភូមិជាមួយគ្នានៅខាងសម្បូរមាសស្រុកមុខកំពូលខេត្តកណ្ដាលករណីដែលឮថាប្រជាពលរដ្ឋជួនកាលទៅមើលទៅដូចជាមិនប្រជាពលរដ្ឋទេដូចជាលក្ខណៈឈ្មួញកណ្ដាលដែលទៅបំពានចាក់ដីរហូតដល់ប្រវែងប្រមាណ25ម៉ែត្រចូលទៅក្នុងមាត់ព្រែកដែលជាព្រែកប្រើប្រាស់រួមអាស្រ័យផលរួមរបស់ប្រជាពលរដ្ឋដែលរស់នៅទីនោះទៅវិញហើយប្រជាពលរដ្ឋដែលនៅតំបន់នោះគឺបានដាក់នៅការសន្និដ្ឋានថាអាចនឹងបាត់បង់ដីព្រែកនោះតែម្ដងអលលោកស្រីប្រសិនបើមិនមានវិធានការក្នុងការទប់ស្កាត់ឈ្មួញដែលបានទន្ទ្រានចាក់ដីលុបមាត់ព្រែកនោះទេពីព្រោះព្រែកនោះមានទំហំប្រមាណជា5ម៉ែត្របាទទីសរុបនឹងគឺ5ម៉ែត្រទេប្រវែងឥឡូវនេះអស់25ម៉ែត្រហើយបើមិនមានវិធានការទេនោះគឺអាចនឹងសល់ប្រមាណជា10ម៉ែត្រដោយតែសក្តិរបស់យើងបានបញ្ជាក់អំបញ្ញមិញដែរបាទអញ្ចឹងទេគឺអលលស្រីអ្វីដែលជាការកាត់ទុកមិនសុខចិត្តរបស់ប្រជាពលរដ្ឋនេះទីនោះរីការមកថាអាចនឹងមានការពាក់ព័ន្ធជាបណ្ដាញជាប្រព័ន្ធជាលក្ខណៈក្រុមគ្រួសារឬក៏មាននៅអំពើពុករលួយដែលអាចជាការសង្ស័យរវាងអាជ្ញាធរមូលដ្ឋានដែលមានភូមិឃុំនិងក្រុមគ្រួសាររបស់ពួកគាត់ផងបាទដែលអាចមានសិទ្ធនឹងរហូតដល់អាចក៏ខ្លួននៅធ្វើសកម្មភាពបំពេញចាក់ដីលុបយកចំណីប្រែករបៀបនេះក៏បានអំពាវនាវទៅដល់អៃដាមអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលបណ្ឌិតម៉ៃភិរុនក្នុងការចាត់វិធានការផងដែរហើយ TNM នឹងបន្តតាមដាននៅព័ត៌មាននេះទៀតថាតើមានការបញ្ឈប់នៅសកម្មភាពនេះឬក៏បន្តសកម្មភាពនេះ TNM នឹងចុះទៅធ្វើសកម្មភាពផ្ទាល់នៅទីនោះតែម្ដងបាទអរលោកស្រីប្រិមិត្តដែលលើកយើងចូលដល់ព័ត៌មាន